ហើយលោកអ្នកលេងជូនថ្ងៃថ្ងៃកម្ពុជាគឺជាអង្គលម៉ាអង្គលយូរបានមកពីបុរីរុំម៉ាលោកនេះសម្រាប់ទឹកទី1ម៉ាត្រង់ច្រាំងរួចណាម៉ាជួងម៉ាមីងគឺថាម៉ារត់ទៀតជើងណាត្រូវវិញតែបាត់លុយគឺលោកអត់ទៅណាម៉ាពិសេសរបស់ទីអាចេញបណ្ដាមដល់ទៀតហើយបងប្អូនសូមនេះចាប់បានផ្លែបងប្អូនទីតែបងលយច្បាច់បាទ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 នេះជាការជីវិតជីវរិទ្ធិរកបុណ្យរុហើយប្រមាណបាក់ជាមួយក្រុមសង្ឃាកណ្ដាលហើយនេះមកបាក់ជាមួយអ្នកលេងខាងដៃគឺអ្នកតាមត្រៃព្រៃរបស់ជីវរិទ្ធិបាទជីវរិទ្ធិចាប់តែ1ពុះពុះបាទជួយជួយតែតាមព្រៃរបស់ជីវរិទ្ធិឆ្លើយតបជាមួយជីវរិទ្ធិសុំរីជីវរិទ្ធិបាទប្រមាណក្រុមមិនដៃកោបាក់តែ1របស់ជីវរិទ្ធិបាទសម្រាប់ធីរ៉ាបាទឯសាតា
មកដៃដល់លោកគ្រូប្រតិណិតបើសិនអាចជូនលួតតែមើលសាសិនមកព្រោះអាចបាក់បោះភ្នែកបាទសម្រាប់បាទព្រៃរឹងណាបាទគឺតែថ្ងៃជួបស្នាមរបស់បាទនេះគឺតាទៅលើកាគេរាថាមិនទៅទេបាទអ្នកនេះគឺថាអូកូនក្រុមហ្មង